លោកអ្នកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជួបរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីនិងនាយករដ្ឋមន្ត្រីជប៉ុនកាលពីថ្ងៃទី1ធ្នូក្នុងពេលដាច់ដោយឡែកពីគ្នារដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីអ្នកស្រីរ៉េតណូម៉ាសូឌីបានទៅទស្សនកិច្ចនៅកម្ពុជានិងបានជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយផ្ទាល់នៅឯវិមានសន្តិភាពរីឯនាយករដ្ឋមន្ត្រីជប៉ុនវិញក៏បានជួបប្រជុំជាមួយលោកហ៊ុនសែនតាមប្រព័ន្ធ VDO Skype ទាំងនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដានិងរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីបានជំរុញឲ្យលោកហ៊ុនសែនដោះស្រាយវិបត្តិនយោបាយនៅភូមាដូចគ្នាចាលោកនាយករដ្ឋមន្ត្រីជប៉ុនសន្យាថានឹងសហការជាមួយកម្ពុជាក្នុងនាមជាប្រធានអាស៊ានដើម្បីដោះស្រាយវិបត្តិនយោបាយនៅមីយ៉ាន់ម៉ាឬភូមាហើយនិងបញ្ហាចំនួនសមុទ្រចិនខាងត្បូងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកកៅកំហ៊ួនថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយពីជំនួបរវាងលោកហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី1ខែធ្នូថាឥណ្ឌូនេស៊ីគាំទ្រកម្ពុជាដែលយកវិបត្តិនយោបាយនៅភូមាជាបញ្ហាអតិភិបក្នុងការលើកយកមកដោះស្រាយក្នុងពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំក្រោយចាលើពីនេះអ្នកត្រីក៏បានបញ្ជាក់ថាឆ្នាំ2022ខាងមុខគឺជាឆ្នាំសំខាន់ដែលសាតកម្ពុជាធ្វើជាប្រធានអាស៊ានហើយឥណ្ឌូនេស៊ីវិញនឹងធ្វើជាប្រធាននៃក្រុមប្រទេស20លោកកៅកំហួនបញ្ជាក់ថាទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលើកនេះគឺដើម្បីពង្រឹងកិច្ចសហការទ្វេភាគីផងនិងកិច្ចពិភាក្សាស្ដីពីកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងអាស៊ានផងដែរកាលពីមុនកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាអាស៊ានអឺរ៉ុបឬអាសឹមកាលពីចុងខែវិច្ឆិកាកន្លងទៅនេះចិនបានព្យាយាមបញ្ចុះបញ្ចូលអាស៊ានឲ្យទទួលយកមេដឹកនាំយោធាភូមាលោកមីនអងឡាំងឲ្យចូលរួមក្នុងកិច្ចប្រជុំទាំងពីរនេះដែរក៏ប៉ុន្តែការបញ្ចុះបញ្ចូលរបស់ចិននេះមិនបានសម្រេចនោះឡើយក្រុមមេដឹកនាំអាស៊ានមិនអនុញ្ញាតឲ្យមេដឹកនាំរដ្ឋប្រហារយោធាភូមាចូលរួមក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំអាស៊ាននោះឡើយដោយសារតែមេដឹកនាំយោធារូបនេះគឺជាមេដឹកនាំមិនស្របច្បាប់ពួកគេចង់ឃើញតំណាងឯករាជ្យរបស់ប្រទេសភូមាដែលមិនមែនជាអ្នកនយោបាយចូលរួមកិច្ចប្រជុំនានាជំនួសវិញទោះបីជាអាស៊ានអាចទប់ស្កាត់មេដឹកនាំយោធាភូមាមិនឲ្យចូលរួមកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំកម្ពុជាអាស៊ាននោះក្តីក៏ប៉ុន្តែក្រុមអ្នកវិភាគមិនរំពឹងថាលោកហ៊ុនសែនក្នុងនាមជាប្រធានអាស៊ានអាចដោះស្រាយបញ្ហាវិបត្តិនយោបាយនៅភូមានិងបញ្ហាសមុទ្រចិនខាងត្បូងបានឡើយដោយសារតែលោកហ៊ុនសែននៅរក្សាជំហរនយោបាយទូទាត់ទៅរកចិនដែលជាខ្នងបង្អែកដដែលនោះអ្នកវិភាគព្យាករណ៍ថាលទ្ធផលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខទំនងជាមិនខុសពីឆ្នាំ2012នោះទេដែលអាស៊ានមិនអាចចេញសេចក្តីថ្លែងការណ៍រួមបានជាពិសេសគឺបញ្ហាចំនួនសមុទ្រចិនខាងត្បូងជាដើមជាលោកនានីជាទីមេត្រីសកម្មជនគណៈបក្សប្រជាជាតិដែលកំពុងរស់នៅប្រទេសថៃហើយនិងមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សព្រួយបារម្ភពីសុវត្ថិភាពរបស់ប្រសង់ដែលជាសកម្មជនសង្គមបូបេតត្រូវបានអាជ្ញាធរថៃចាប់ផ្សឹកប្រកាយពួកគេថាប្រអងអាចនឹងប្រឈមបញ្ជូនទៅកម្ពុជាវិញដើម្បីដាក់ទណ្ឌកម្មតាមសំណើរបស់អាជ្ញាធរកម្ពុជាបើទោះបីជាប្រអងទទួលបានសិទ្ធិជនភៀសខ្លួនពីអង្គការសហប្រជាជាតិយ៉ាងណាក្តីចាក្តីបារម្ភនេះធ្វើឡើងនៅបន្ទាប់ពីអាជ្ញាធរថៃចោទចាប់ប្រកាយប្រអងនៅវត្តមួយក្នុងប្រទេសថៃកាលពីប្រលប់ថ្ងៃទី1ខែធ្នូម្សិលមិញចាអ្នកស្រីខែតំណងមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះប្រតិជនបូបេតគឺជាសកម្មជនកម្ពុជាទី5ហើយដែលត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងរយៈពេលមិនដល់1ខែផងព្រះអង្គបានប្រឈមបញ្ជូនមកឲ្យទទួលទោសនៅកម្ពុជាវិញដោយករណីសកម្មជនបកប្រឆាំងមុនបើទោះបីជាទទួលបានសិទ្ធិភៀសខ្លួនពីឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប្រចាំប្រទេសថៃក្តីមន្ត្រីគណៈបក្សសង្គ្រោះជាតិយល់ថាការចាប់ព្រះកាយព្រះសង្ឃដែលជាសកម្មជនសង្គមនៅពេលនេះទំនងជាប់ទាក់ទងនឹងរឿងនយោបាយសមាជិកគណៈបក្សសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅប្រទេសថៃលោកអឿនអរិទ្ធថ្លែងនៅយប់ថ្ងៃទី1ធ្នូថាប្រតិជនបូបេតត្រូវបានអាជ្ញាធរថៃឃុំព្រះកាយនៅក្នុងប៉ុស្តិ៍ប៉ូលីសមូលដ្ឋានមួយស្ថិតនៅក្នុងខេត្តសមុទ្រប្រកានហើយមិនទាន់បញ្ជូនចេញពីប្រទេសថៃនៅឡើយទេលោកយល់ថារឿងនេះទំនងមានសំណើពីរដ្ឋាភិបាលកម្ពុជាដោយសារតែព្រះអង្គតែងតែបង្ហោះសាររិះគន់រាល់ភាពអសកម្មរបស់រដ្ឋាភិបាលនិងភាពអយុត្តិធម៌សង្គមនៅកម្ពុជាមន្ត្រីបកប្រឆាំងរូបនេះបារម្ភថាព្រះអង្គអាចនឹងត្រូវបញ្ជូនទៅឲ្យអាជ្ញាធរកម្ពុជាដើម្បីដាក់ទោសទណ្ឌ
និយាយជារួមទៅអានឹងគឺយើងទាំងអស់គ្នាបារម្ភតាក់ទងរឿងនយោបាយភាពច្រើនបំផុតគឺមិនមែនទៅតាក់ទងរឿងឧបទកម្មអីផ្សេងៗទេនេះជារឿងនយោបាយហើយបាទពួកអីលោកបូបេតជាសកម្មជនដែលប្រតិខ្លួនដោយសាររឿងនយោបាយហើយលោកមកនៅប្រទេសថៃនេះក៏លោកមានសកម្មភាពនយោបាយជាច្រើនទៀតដែរអញ្ចឹងឯងខ្ញុំគិតថាជារឿងនយោបាយពួកយើងមានការព្រួយបារម្ភខ្លាំងមែនទែនដែររឿងតកតងនឹងសន្តិសុខផ្ទាល់ខ្លួនតកតងការចាប់អ្នកជួញឯផ្សេងផ្សេងណាព្រោះនេះវាកើតឡើងច្រើនដងហើយចំពោះសមាជិករបស់គណៈបាសគឺជាតិបាទវិទ្យុអាស៊ីសេរីបានសួរទៅអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនតាមសារ Telegram នៅយប់ថ្ងៃទី1ខែធ្នូជុំវិញការចាប់ខ្លួននេះដើម្បីចង់ដឹងថាតើរដ្ឋាភិបាលកម្ពុជាជាអ្នកនៅពីក្រោយការស្នើរដ្ឋាភិបាលថៃចាប់ព្រះកាយនិងផ្សឹកព្រះអង្គឬយ៉ាងណាតែនៅមិនទាន់មានការឆ្លើយតបនៅឡើយទេប្រតិជនបូបេតត្រូវបានអាជ្ញាធរថៃចាប់ព្រះកាយនៅម៉ោងប្រមាណ7យប់នៅថ្ងៃទី1ខែធ្នូពីក្នុងវត្តមួយឈ្មោះវត្តផេកសាស្ថិតនៅក្នុងខេត្តសមុទ្រប្រកានប្រទេសថៃដែលព្រះអង្គបានភៀសព្រះកាយពីកម្ពុជាទៅគង់នៅប្រមាណ1ឆ្នាំមកហើយប្រតិជនបូបេតបានភៀសព្រះកាយទៅគង់នៅប្រទេសថៃកាលពីខែវិច្ឆិកាឆ្នាំ2020ដើម្បីកិច្ចពិការតាមចាប់របស់អាជ្ញាធរកម្ពុជាក្រោយពេលព្រះអង្គចូលរួមតវ៉ាដោយសន្តិវិធីនៅមុខតុលាការរាជធានីភ្នំពេញទាមទារដោះលែងមេដឹកនាំសហជីពលោករងឈុនព្រះអង្គរួមទាំងព្រះសង្ឃផ្សេងទៀតបានលាក់ព្រះកាយនិងភៀសខ្លួនទៅក្រៅប្រទេសដើម្បីកិច្ចចេញពិការតាមចាប់និងការតាមធ្វើទុកបុកម្នេញរបស់សមត្ថកិច្ចកម្ពុជាប្រតិជនបូបេតមានប្រជជន34វស្សាត្រូវបានឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR នៅប្រទេសថៃផ្ដល់ឋានៈជាជនភៀសខ្លួនរួចហើយក្នុងពេលគង់នៅប្រទេសថៃព្រះអង្គតែងតែបង្ហោះសាររិះគន់រដ្ឋាភិបាលលោកហ៊ុនសែនជាបន្តបន្ទាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យព្រមទាំងការបំផ្លិចបំផ្លាញធនធានធម្មជាតិជាដើមតាក់ទងទៅនឹងការចាប់ប្រកាយព្រះអង្គបូបេតនេះដែរនាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលបន្ទុកកិច្ចការតំបន់អាស៊ីលោក Phil Robertson សរសេរលើបណ្ដាញ Twitter នៅថ្ងៃទី1ធ្នូបញ្ជាក់ពីការចាប់ផ្សឹកព្រះអង្គពីសំណាក់អាជ្ញាធរថៃនេះលោកហៅទង្វើរបស់អាជ្ញាធរថៃថាជារឿងហួសហេតុនិងមិនអាចទទួលយកបានឡើយមន្ត្រីសិទ្ធិមនុស្សអន្តរជាតិរូបនេះសង្កត់ធ្ងន់ថាសហគមន៍អន្តរជាតិត្រូវចាត់វិធានការធំមួយជាចាំបាច់ដើម្បីបញ្ឈប់ការបញ្ជូនខ្លួនដោយបង្ខំការចាប់ដាក់គុកនិងអំពើទរណកម្មអ្នកនាំពាក្យសមាគមអាត6លោកសឹងសែនករណាថាសង្គមស៊ីវិលនឹងបន្តតាមដានលើករណីនេះនិងត្រៀមផ្តល់សេវាច្បាប់ផងលោកយល់ថាវិធានការនេះគឺជាការបន្តធ្វើទុកបុកម្នេញលើសកម្មជននយោបាយទាំងក្នុងនិងក្រៅប្រទេសហើយយើងនឹងសហការផ្សេងៗដើម្បីឃ្លាំមើលជាមួយនឹងអង្គការជាតិអន្តរជាតិបន្តទៀតថាតើចំណាត់ការរបស់វិញរដ្ឋាភិបាលទាំងពីរដែលទាំងរដ្ឋាភិបាលថៃហើយនិងកម្ពុជានេះចេះតែមានការរំលោភបំពានទៅលើអនុសញ្ញាជនភៀសខ្លួននេះបន្តទៅទៀតឬយ៉ាងម៉េចហើយយើងក៏ទទូចឲ្យខាងអង្គការសហជីវជាតិទទួលបន្ទុកជនភៀសខ្លួននឹងគួរតែពិនិត្យមើលឡើងវិញថាតើខ្លួននឹងមានវិធានការបែបណាចំពោះប្រទេសដែលរំលោភបំពានទៅលើសិទ្ធិជនភៀសខ្លួនមិនគួរណាយើងគិតថាចេះតែកើតមានករណីបែបហ្នឹងបន្តទៀតអញ្ចឹងវាជាហានិភ័យខ្ពស់ណាស់សម្រាប់សកម្មជនដែលស្ថិតនៅក្នុងប្រទេសប្រជាធិបតេយ្យហើយมันមានការគោរពសិទ្ធិមនុស្សអញ្ចឹងវាធ្វើឲ្យមានការប៉ះពាល់និងរំលោភទៅលើសិទ្ធិផ្នែកនយោបាយរបស់ពួកគេណាបាទកាលពីខែវិច្ឆិកាកន្លងទៅអាជ្ញាធរថៃបានចាប់បញ្ជូនសកម្មជនគណបក្សសង្គ្រោះជាតិ4នាក់ហើយទៅឲ្យអាជ្ញាធរកម្ពុជាដាក់ពន្ធនាគារព្រៃសរនៅរាជធានីភ្នំពេញតាមសំណើរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការចាប់ខ្លួនសកម្មជនបកប្រឆាំងនិងព្រះសង្ឃជាបន្តបន្ទាប់នេះគឺធ្វើឡើងក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាលោកនឹងតាមគំនិតក្រុមប្រឆាំងឲ្យដល់ទីបំផុតអ្នកឃ្លាំមើលបញ្ហាសង្គមនិងក្រុមអង្គការសិទ្ធិមនុស្សបានថ្កោលទោសចំពោះរដ្ឋាភិបាលថៃនិងកម្ពុជាថាកំពុងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមិនអាចទទួលយកបានពួកគេយល់ថាទង្វើនេះគឺជាវប្បធម៌ជួយគ្នាទៅវិញទៅមកដើម្បីពង្រឹងអំណាចផ្ដាច់ការរបស់រដ្ឋាភិបាលនៃប្រទេសទាំងពីរហើយប្រទេសថៃលែងជាជំរំជនភៀសខ្លួនដែលមានសវត្ថិភាពទៀតហើយចានីខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonជាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington សហគមន៍ខ្មែរនៅក្រៅប្រទេសនាំគ្នាបង្កើតគណៈកម្មការស៊ើបអង្កេតនៅអក្រតកម្មនឹងការរំលោភបំពានសិទ្ធិមនុស្សហើយនិងប្រជាធិបតេយ្យនៅកម្ពុជា
មេធាវីអន្តរជាតិដែលបានចូលរួមក្នុងគណៈកម្មការនេះបញ្ញាថានឹងប្រមូលភស្តុតាងជាក់ស្ដែងដើម្បីនាំមេដឹកនាំកម្ពុជាឲ្យទទួលទោសចំពោះការប្រព្រឹត្តបំពានទាំងនេះតើគណៈកម្មការនេះមានមធ្យោបាយអ្វីខ្លះដើម្បីសម្រេចទិសដៅទាំងនេះបានចាសសូមលោកអ្នកកញ្ញារងចាំស្ដាប់បទពិអំពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃក្រៅតែពីផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងដំណើរគ្នាតាមរលកធាតុអាកាសខ្លីឬ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11890 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសម្រាប់ពេលយប់វិញគឺចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណជាលោកនាងជាទីមេត្រីតាក់ទងនឹងមេដឹកនាំគណៈបកសង្គ្រោះជាតិវិញលោកកឹមសុខាបញ្ជាក់បន្ថែមថាការប្រកាសថាលោកមិនជាប់ពាក់ព័ន្ធនឹងលោកសំរងស៊ីគឺជាឆន្ទៈរបស់លោកធ្វើឡើងដោយគ្មានអ្នកណាបង្ខំនោះឡើយការបញ្ជាក់បែបនេះរបស់លោកកឹមសុខាទំនងជាការឆ្លើយតបទៅនឹងដៃគូរបស់លោកគឺលោកសំរងស៊ីដែលបានអះអាងថាសាររបស់លោកកឹមសុខាគឺធ្វើឡើងដោយការបង្ខិតបង្ខំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាជំនាញរឿងនេះគណៈបកកណ្ដាលអំណាចថាចំនួនរបស់មេដឹកនាំបកប្រឆាំងកំពុងផ្ដល់ផលចំណេញដល់គណៈបកកណ្ដាលអំណាចចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារីកាព័ត៌មាននេះលោកកឹមសុខាដែលកំពុងតែកាន់តួនាទីជាប្រធានគណៈបកសង្គ្រោះជាតិនិងជាប់បម្រាមតុលាការគ្មានការកំណត់នោះបានបញ្ជាក់នៅតាមបណ្ដាញសង្គម Facebook ជាថ្មីម្ដងទៀតនៅថ្ងៃទី1ធ្នូថាការសម្រេចចិត្តធ្វើអ្វីមួយរបស់លោកគឺគ្មានណាបង្ខិតបង្ខំនោះឡើយលោកកឹមសុខាបានសរសេរនៅលើ Facebook Page របស់លោកថាខ្ញុំធ្វើអ្វីដែលខ្ញុំអាចធ្វើទៅបានទៅតាមលទ្ធភាពកាលៈទេសៈនិងដោយឆន្ទៈពិតរបស់ខ្ញុំមិនធ្វើតាមអ្នកណាគំរាមបង្ខំខ្ញុំនោះឡើយជាពិសេសអ្វីដែលខ្ញុំបានផ្សព្វផ្សាយនៅក្នុងផេកផ្លូវការរបស់ខ្ញុំសាររបស់លោកកឹមសុខានៅពេលនេះគឺជាការបញ្ជាក់បន្ថែមនៅអ្វីដែលលោកទើបតែលើកឡើងកាលពីពេលថ្មីៗនេះថាពេលនេះកឹមសុខានិងសំរងស៊ីមិនមែនជាមនុស្សតែមួយទៀតនោះទេប៉ុន្តែលោកសំរងស៊ីបានឆ្លើយតបថាសាររបស់លោកកឹមសុខានេះធ្វើឡើងដោយការគម្រាមកំហែងពីសំណាក់លោកហ៊ុនសែនលោកសំរងស៊ីបន្តថាលោកហ៊ុនសែនភ័យខ្លាចចំពោះឯកភាពនៃអ្នកប្រជាធិបតេយ្យនិងបានចាប់យកលោកកឹមសុខាធ្វើជាចំណាប់ខ្មាំងនយោបាយទោះជាយ៉ាងណាកូនស្រីទាំងពីររបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជានិងកញ្ញាកឹមសមាធិដាបានបញ្ចេញប្រតិកម្មជាភាសាអង់គ្លេសតាមបណ្ដាញសង្គម Twitter គាំទ្រសារនយោបាយរបស់ឪពុកនិងចោទប្រកាន់លោកសំរងស៊ីថាគ្មានភាពស្មោះត្រង់និងជាដៃគូបោកប្រាស់ជំវិញនឹងករណីនេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុខអេសានអះអាងថាគណបកប្រជាជនកម្ពុជាឬលោកហ៊ុនសែនមិនបានជាប់ពាក់ព័ន្ធឬបង្ខិតបង្ខំឲ្យលោកកឹមសុខាធ្វើសកម្មភាពវាយប្រហារលោកសំរងស៊ីនោះទេទោះជាយ៉ាងណាលោកទទួលស្គាល់ថាទង្វើរបស់លោកកឹមសុខាពេលនេះកំពុងផ្ដល់ផលចំណេញដល់គណបកកាន់អំណាចចង់វាមានចំណេញហើយយើងយល់ថាក្នុងការប្រកួតប្រជែងក្នុងរបបប្រជាធិបតេយ្យសេរីបងបាក់គឺគណៈបកនីមួយៗសិតតែចង់ឲ្យដៃគូរបស់ខ្លួនទៅរុនទរាបែកបាក់តែគេមិនធ្វើអបញ្ហាទាំងធ្វើអ្វីដែលខុសច្បាប់ដើម្បីឲ្យភាគីម្ខាងទៀតបែកបាក់ទេដោយឡែកប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំរាជធានីភ្នំពេញលោកម៉នផល្លាដល់កំពុងតែភៀសខ្លួននៅក្រៅប្រទេសលើកឡើងថាគណៈបកប្រជាជនកម្ពុជាហ៊ានធ្វើរឿងគ្រប់យ៉ាងដើម្បីបំបែកបំបាក់គណៈបកប្រឆាំងប៉ុន្តែគណៈបកនេះមិនហ៊ានទទួលស្គាល់នៅទាំងវើរបស់ខ្លួនឡើយលោកបន្តថាការគម្រាមកំហែងលោកកឹមសុខាពេលនេះដោយសាររដូវកាលយុទ្ធនាការខុសឆ្នោតរបស់ឆ្នោតជាតិមកដល់ដូច្នេះគណៈបកកាន់អំណាចកំពុងព្យាយាមពុះបំបែកមេដឹកនាំគណៈបកសង្គ្រោះជាតិជាថ្មីថែមទៀតរដូវកាលនៃយុទ្ធនាការខុសឆ្នោតរបស់ឆ្នោតជិតនឹងមកដល់ដូច្នេះហើយគណៈបព្វជិជនត្រូវតែប្រើនៅយុទ្ធសាស្ត្រនេះអញ្ចឹងហើយបានខ្ញុំយល់ឃើញថាมันឆ្លោះបញ្ចាំងអំពីស្មារតីនៃគោលការណ៍របស់គណៈបព្វសង្គ្រោះជាតិនោះទេបាទកាលពីថ្ងៃទី28វិច្ឆិកាលោកកឹមសុខាបានបញ្ចេញសារដល់កម្រមួយចោទប្រកាន់ថាលោកសំរងស៊ីនិងសហការីនៅតែបន្តយកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានា
ដែលពុំមានការអនុញ្ញាតឬគ្រប់គ្រងពីលោកលោកលើកឡើងទៀតថាលោកសំរងស៊ីនិងសហការីបានដើរចេញពីគោលការណ៍និងស្មារតីដើមនៃការរួបរួមដោយទៅបង្កើតចលនានយោបាយនិងមុខតំណែងខ្លួនឯងជាពិសេសការត្រឡប់ទៅគ្រប់គ្រងដោយចំហឬនៅពីក្រោយការដឹកនាំគណៈបកនយោបាយចាស់គឺគណៈបកភ្លឹងទៀនទោះបីជាយ៉ាងនេះក្តីសកម្មជនគណៈបកប្រឆាំងបានសម្ដែងការភ្ញាក់ផ្អើលនៅពេលឃើញសារលោកកម្មសខាបែបនេះពួកគេបានចោទលោកកម្មសខាថាជាមេដឹកនាំគ្មានភាពក្លាហានការចោទប្រកាន់នេះក្នុងពេលសកម្មជនគណបកប្រឆាំងមួយចំនួនទៀតកំពុងតែជាប់បម្រាមតុលាការដូចគ្នាក៏ប៉ុន្តែពួកគេហ៊ានធ្វើសកម្មភាពនិងបញ្ចេញមតិទាក់ទងនឹងរឿងនយោបាយទោះបីជាយ៉ាងនេះក្តីនៃវិភាគនយោបាយបដិសេនស៊ូរីសង្កេតឃើញថាការព្យាយាមចាញ់សារម្ដងហើយម្ដងទៀតរបស់លោកកម្មសខាគឺជាការការពារចំហររបស់លោកពីការមិនពាក់ព័ន្ធជាមួយលោកសំរងស៊ីលោកបន្តថាលោកកម្មសខាតំណងជាចុងប្រាប់ទៅលោកសំរងស៊ីឲ្យឈប់បង្ហាញពីការអាណិតអាសូរដល់លោកតទៅទៀតដូច្នេះនេះបញ្ជាក់ច្បាស់ណាស់ថាការបែកគ្នារបស់លោកកឹមសុខានេះគឺអាចនឹងមិនមានការពាក់ព័ន្ធជាមួយនឹងគណៈបកកណ្ដាលអំណាចមានន័យថាការសម្រេចចិត្តបែកគ្នានេះគឺជាការសម្រេចចិត្តដោយខ្លួនឯងបើយើងនិយាយជារួមថាជាការសម្រេចចិត្តដោយផ្ទៃក្នុងគ្រួសារខ្លួនឯងមិនមានពាក់ព័ន្ធទៅនឹងការលូកលាន់ពីភាគីខាងក្រៅទេបាទក្រៅពីការរំលាយគណៈបកសង្គ្រោះជាតិអស់រយៈពេល4ឆ្នាំមកនេះនៅមិនទាន់មានពន្លឺណាមួយថាគណៈបកនេះអាចដំណើរការឡើងវិញបានឡើយទេគណៈលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបន្តប្រកាសពីចេតនាតាមកំពេចមេដឹកនាំគណៈបកនេះដល់ទីបញ្ចប់ដើម្បីត្រុសត្រាយផ្លូវដល់កូនចៅរបស់លោកឲ្យងាយស្រួលដឹកនាំប្រទេសគិតរហូតមកដល់ពេលនេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំងអ្នកនិយមលោកសំរងស៊ីនិងអ្នកនិយមលោកកឹមសុខាជាង20នាក់ហើយបានសំសិតធ្វើនយោបាយឡើងវិញជាបន្តបន្ទាប់ដោយមានទាំងបកថ្មីនិងអ្នកខ្លះវិលទៅគណៈបកភ្លើងទៀនឡើងវិញខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាអ្នកស្ដាប់ជទីមេត្រីក្រុមគូសានិងសកម្មជនបពប្រឆាំងស្នើសុំឲ្យតុលាការក្រុងភ្នំពេញទម្លាក់ចោលបទចោតប្រកាន់និងដោះលែងអ្នកជាប់ឃុំនយោបាយនៅថ្ងៃសវនាការទ្រង់ទ្រាយធំនៅសប្ដាហ៍ក្រោយចាមន្ត្រីសិទ្ធិមនុស្សយល់ថាសកម្មជនបពប្រឆាំងទាំងអស់នឹងអាចរួចផុតពីការចោតប្រកាន់បើសិនស្ថានភាពនយោបាយធូរស្រាលឡើងវិញចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកយុនសមៀនអំពីរឿងនេះពីរដ្ឋធានី Washington សកម្មជនគណៈបកប្រឆាំងនិងក្រុមគ្រួសារលើកឡើងថាតុលាការនឹងដោះលែងអ្នកជាប់ឃុំនយោបាយព្រមទាំងលើកលែងការចោទប្រកាន់លើថ្នាក់ដឹកនាំនិងសកម្មជនគណៈបកប្រឆាំងទាំងអស់នៅថ្ងៃសវនាការទ្រង់ទ្រាយធំនៅថ្ងៃទី7ខែធ្នូខាងមុខនេះប្រសិនបើតុលាការឯករាជ្យនិងមិនស្ថិតក្រោមឥទ្ធិពលនយោបាយសកម្មជនគណៈបកសង្គ្រោះជាតិលោកភួងថាថ្លែងថាតុលាការមិនបានបញ្ជូនដោយការកោះហៅដល់ដៃឬកន្លែងស្នាក់នៅរបស់លោកនោះទេប៉ុន្តែលោកបានឃើញឈ្មោះរបស់លោកនៅក្នុងដីការកោះហៅរួមដែលសមត្ថកិច្ចបិទនៅមុខទីស្នាក់ការគណៈបកសង្គ្រោះជាតិលោកនឹងទៅចូលរួមបំភ្លឺនៅសវនាការសំណុំរឿងរួមគំនិតក្បត់និងញុះញង់នៅថ្ងៃទី7ខែធ្នូដើម្បីបង្ហាញពីភាពស្អាតស្អំរបស់លោកខ្ញុំនឹងចូលទៅតាមការកោះហៅរបស់តុលាការក៏ប៉ុន្តែខ្ញុំក៏មិនពេញចិត្តនៅការកោះហៅម្ដងជាពីរដងនេះដោយសារតែខ្ញុំមើលទៅបទចោតរបស់ពួកខ្ញុំនេះវាអត់ស័ក្តិសមជាមួយនឹងពួកខ្ញុំដែលជាយុវជននេះជាក់ស្ដែងពួកខ្ញុំបញ្ចេញនៅទស្សនៈគ្រាន់តែជាការរិះគន់ដើម្បីស្ថាបនាដោយអត់មានធ្វើការជេរប្រមាថឬក៏លីពណ៌ទៅបុគ្គលឬក៏គណៈបកនយោបាយណាស្នើសុំឲ្យតុលាការនឹងទម្លាក់ចោលនៅរាល់បទចោតលើពួកខ្ញុំក៏ដូចជាយុវជនដទៃដែលគាត់ថាធ្វើការសម្ដែងមតិដោយស្របតាមច្បាប់ដែលកម្ពុជាយើងមានបាទចំណាយប្រពន្ធសកម្មជនគណៈបកសង្គ្រោះជាតិលោកកកុមភាគឺលោកស្រីព្រំចន្ទថាសង្ឃឹមថាតុលាការនឹងដោះលែងប្តីលោកស្រីឲ្យមានសេរីភាពឡើងវិញលោកស្រីបន្តថាប្រសិនបើគ្មានការដោះលែងទេគឺលោកស្រីនឹងបន្តតវ៉ានិងដើរដាក់ញត្តិតាមស្ថានទូតប្រទេសប្រជាធិបតេយ្យដើម្បីស្វែងរកយុត្តិធម៌ឲ្យប្តីខ្ញុំសង្ឃឹមថាបើសិនជាតឡាការមិនតាមគម្រាមរបស់រដ្ឋាភិបាលទី1ហើយអកម្មសិទ្ធិរបស់គាត់ដែលនេះគាត់ត្រូវតែកាត់ក្តីឲ្យគេថាសក្តិហើយណាមួយទៅដៃពួកខ្ញុំអត់មានកំហុសអីទេចោលទៅរកកម្រិតក្បត់មិនដឹងថាក្បត់ហ្នឹងយ៉ាងម៉េចពួកអីខ្លះស្អីខ្លះធ្វើឲ្យខ្លះដែលគាត់ជាតិហ្នឹងចាអញ្ចឹងខ្ញុំគាត់ថាអាការងារដែលយកគាត់ទៅឃុំដែលអត់មានកំណត់ឃុំទុកចោលរយៈពេល1ឆ្នាំ6ខែអ្នកខ្លះជិត2ឆ្នាំហើយអញ្ចឹងគួរតឡាការឬក៏រដ្ឋាភិបាលគឺគាត់តម្លាក់រកការចោលទាំងអស់ទៅឬក៏តម្រឹមគាត់កាត់ឲ្យនៅក្រៅឃុំដើម្បីគាត់មកជួបជុំក្រុមគ្រួសារវិញហើយជាពិសេសឲ្យគាត់រៀបធ្វើនយោបាយឡើងវិញ
សាលាដំបងរាជធានីភ្នំពេញក្រុងបើកសវនាការលើឋានៈដឹកនាំនិងសកម្មជនគណៈបកប្រឆាំងចំនួន42នាក់នៅថ្ងៃទី7ខែធ្នូក្នុងសំណុំរឿងរួមគំនិតក្បត់និងញុះញង់ពាក់ព័ន្ធទៅនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019ក្នុងចំណោមអ្នកដែលត្រូវបានតុលាការកោះហៅនោះភាគច្រើននៅក្រៅប្រទេសរួមមានទាំងលោកសំរងស៊ីអនុប្រធានគណៈបកលោកអេងឆៃអៀងនិងអ្នកស្រីមូសុខួរជាដើមក្រុមមេដឹកនាំនិងសកម្មជនដែលកំពុងនៅក្រៅប្រទេសធ្លាប់អះអាងថាពួកគាត់មានបំណងចង់វិលចូលកម្ពុជាដើម្បីតតាំងក្តីនៅក្នុងតុលាការប៉ុន្តែត្រូវបានរដ្ឋាភិបាលរារាំងពួកគាត់ជាបន្តបន្ទាប់មេធាវីការពារក្តីឲ្យគណៈបកសង្គ្រោះជាតិគឺលោកសំសុគង្គឲ្យដឹងថាសវនាការនៅថ្ងៃទី7ខែធ្នូប្រហែលជាមានកូនក្តីរបស់លោកដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជា10នាក់ចូលរួមក្នុងនោះ2នាក់កំពុងជាប់ឃុំលោកបន្តថាកូនក្តីរបស់លោកទាំងអស់មិនទទួលបានដីកាកោះហៅត្រឹមត្រូវតាមនីតិវិធីច្បាប់នោះទេគឺមានតែសេចក្តីជូនដំណឹងដែលសមត្ថកិច្ចបិទនៅមុខទីស្នាក់ការគណៈបក្សសង្គ្រោះជាតិព្រមទាំងពមមានភ័ស្តុតាងគ្រប់គ្រាន់ដាក់បន្ទុកលើកូនក្តីរបស់លោកឡើយលោកសំសុគង្គស្នើឲ្យតុលាការគួរតែលើកលែងការចោទប្រកាន់ទាំងអស់លើកូនក្តីរបស់លោកនិងប្រគល់សេរីភាពជូនកូនក្តីរបស់លោកដែលកំពុងជាប់ឃុំឡើងវិញបើកាលណាគាត់មិនមានទឹកក្នុងការតតាំងទៀតទេខ្ញុំគិតថាតុលាការគួរតែពន្យាបត់ចោលអស់ទៅដោយសារគាត់អត់បានចូលរួមមកតតាំងហើយមានតែផុសតាំងមកខាងហើយផុសតាំងនេះគឺឃើញអត់មានអីជាធំដុំទេគឺមានតែរូបភាពឬសារដែលបង្ហោះនៅក្នុង Facebook ឬបណ្ដាញសង្គមនៅក្នុងចឹងបើសិនជាមិនមានចម្លើយមានអីការតតាំងមកគាត់ទេគឺថាវាមិនអាចយកអ្វីដើម្បីយកជាមូលដ្ឋាននៃការសម្រេចទេហើយតកតងអ្នកដែលកំពុងតែជាប់ឃុំនេះគឺពួកគាត់ទាំងពីរអ្នកហ្នឹងគឺជាប់ពី2ឆ្នាំដែរហើយបើសិនជាសាវការនៅតែអូនឡាញពេលវេលាយូរហើយមិនបានបញ្ចប់បានឆាប់ទេប៉ះពាល់សិទ្ធិរបស់គាត់នឹងវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយនិងអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនបានទេនៅថ្ងៃទី1ធ្នូដោយទូរស័ព្ទចូលពុំមានអ្នកទទួលទោះបីយ៉ាងណាសង្គមស៊ីវិលស្នើឲ្យតុលាការដោះលែងអ្នកជាប់ឃុំនិងលើកលែងការចោទប្រកាន់អ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណាមានប្រសាសន៍ថាករណីទាំងនេះគឺជារឿងនយោបាយដូច្នេះការដោះស្រាយតាមផ្លូវតុលាការគឺមិនអាចផ្ដល់យុត្តិធម៌ត្រឹមត្រូវបានទេលោកជំរុញឲ្យអ្នកនយោបាយចរចាគ្នារកដំណោះស្រាយជាជាងប្រើប្រាស់ប្រព័ន្ធតុលាការដែលនាំឲ្យមានការរិះគន់បន្តទៀតយើងចង់ឲ្យមានការបើកនៅលំហសិទ្ធិសេរីភាពក្នុងការប្រកួតប្រជែងលើផ្នែកនយោបាយដោយសេរីដោយត្រឹមត្រូវនិងយុត្តិធម៌ហើយយើងមិនគប្បីមានការធ្វើទុកបុកម្នេញគ្នាទៅវិញទៅមកទេដោយឈរលើគោលការណ៍នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយនិងគោរពទៅតាមរដ្ឋធម្មនុញ្ញជាដើមដើម្បីដំណើរការប្រព័ន្ធលទ្ធិប្រជាធិបតេយ្យយើងឲ្យឈ្មោះទៅមុខឲ្យមានភាពរីកចម្រើនដោយការដែលចង់បានពីសហគមន៍អន្តរជាតិជាពិសេសខាងលោកសេរីគេចង់បាននឹងហើយកណាអ្វីដែលជាលក្ខខណ្ឌទាំងអស់នឹងបានបោះស្រាយភាពរីកចម្រើនរុងរឿងនៅក្នុងប្រទេសកម្ពុជាយើងនឹងមានការអភិវឌ្ឍកាន់តែជឿនលឿនឡើងថែមទៀតតុលាការក្រុងភ្នំពេញបានចាប់ផ្ដើមបើកសវនាការសំណុំរឿងនេះជាលក្ខណៈទ្រង់ទ្រាយធំដោយមានថ្នាក់ដឹកនាំនិងសកម្មជនគណបកប្រឆាំងជាង130នាក់ចាប់តាំងពីចុងឆ្នាំ2020ប៉ុន្តែតុលាការបានផ្អាកសវនាការវិញជាបន្តបន្ទាប់ចាប់តាំងពីខែកុម្ភៈឆ្នាំ2021ដោយសារតែការរីករាលដាលនៃជំងឺ COVID-19ទោះបីជាយ៉ាងណាគិតត្រឹមដើមខែវិច្ឆិកាឆ្នាំ2021នេះមានសកម្មជនច្រើនជាង25នាក់ត្រូវបានតុលាការផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ7ឆ្នាំពាក់ព័ន្ធទៅនឹងសំណុំរឿងរួមគំនិតក្បត់ប៉ុន្តែសាលក្រមផ្ដន្ទាទោសទាំងនោះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិរិះគន់ថាគឺជារឿងមិនត្រឹមត្រូវនិងធ្វើឡើងតាមការចង់បានរបស់គណៈបកកាន់អំណាចខ្ញុំយុនសាមៀនវុតឈូអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនជាលោកនាងកញ្ញាអ្នកស្ដាប់ទីមេត្រីក្រុមអង្គការសង្គមស៊ីវិលជំរុញអាជ្ញាធរខេត្តចំនួន6នៅជុំវិញតំបន់បឹងទន្លេសាបបង្ក្រាបសកម្មភាពកាប់ទន្ទ្រានដីព្រៃលិចទឹកឲ្យមានតម្លាភាពនិងគ្រប់ជ្រុងជ្រោយពួកគេសង្កេតឃើញថាជារឿយៗអាជ្ញាធរចាត់វិធានការមានប្រសិទ្ធភាពចំពោះតែប្រដ្ឋសាមញ្ញក៏ប៉ុន្តែចំពោះជនល្មើសដែលមានលុយមានអំណាចនិងអាជ្ញាធរមួយចំនួនមិនឃើញមន្ត្រីជំនាញអនុវត្តច្បាប់នោះឡើយចាននេះគឺជាសេចក្តីរាយការណ៍របស់លោកលេងម៉ាលីជុំវិញបញ្ហានេះមន្ត្រីសង្គមស៊ីវិលទាមទារឲ្យរដ្ឋាភិបាលនិងអាជ្ញាធរខេត្តនៅជុំវិញបឹងទន្លេសាបត្រូវអនុវត្តច្បាប់លើអ្នកពាក់ព័ន្ធកាប់ទន្ទ្រានដីព្រៃលិចទឹកធ្វើជាទ្រព្យឯកជនដោយមិនរើសមុខនិងមានប្រសិទ្ធភាពយូរអង្វែងពួកគេសង្កេតឃើញថាកន្លងទៅ
នគរបាលអាជ្ញាធរនិងមន្ត្រីរាជការមួយចំនួនបានលបកាប់ទន្ទ្រានដីព្រៃលិចទឹកខុសច្បាប់អស់រាប់រយហិកតាមិនឃើញអាជ្ញាធរឃាត់ខ្លួនបុគ្គលទាំងនោះបញ្ជូនសំណុំរឿងទៅតុលាការនោះទេការលើកឡើងរបស់សង្គមស៊ីវិលនេះគឺក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសុផារ៉ាដឹកនាំក្រុមការងារស្រាវជ្រាវនិងបង្ក្រាបបទល្មើសការកាប់ទន្ទ្រានដីព្រៃលិចទឹកនៅជុំវិញបឹងទន្លេសាបលោកហ៊ុនសែនបញ្ជាឲ្យដកហូតយកដីព្រៃលិចទឹកដែលត្រូវបានអ្នកមានអំណាចនិងជនខិលខូចកាប់ទន្ទ្រានខុសច្បាប់យកមកវិញទាំងអស់ភ្លាមភ្លាមបន្ទាប់ពីមានបញ្ជាពីលោកហ៊ុនសែនសមត្ថកិច្ចខេត្តបាត់ដំបងបានឃាត់ខ្លួនមនុស្ស8នាក់សង្ស័យកាប់រៀនដីព្រៃលិចទឹកនៅតំបន់3ចំណុចអូកំបុតក្នុងស្រុកឯកភ្នំមន្ត្រីសង្គមស៊ីវិលឲ្យដឹងថាពលរដ្ឋ8នាក់នោះត្រូវបានមន្ត្រីជំនាញបញ្ជូនសំណុំរឿងទៅតុលាការមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តបាត់ដំបងលោកយិនមេងលីសង្កេតឃើញថាអាជ្ញាធរជំនាញអនុវត្តច្បាប់បានតែចំពោះពលរដ្ឋក្រីក្រប៉ុណ្ណោះបើមន្ត្រីនិងអាជ្ញាធរខលខូចទន្ទ្រានដីព្រៃលិចទឹកអស់រាប់រយហិកតាក្តីគឺឃើញតែប្រគល់ដីជូនរដ្ឋវិញហើយរួចខ្លួនលោកកំពុងតាមដានការអនុវត្តច្បាប់របស់អាជ្ញាធរថាតើបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសិទ្ធភាពរយៈពេលប៉ុន្មានដែលសកម្មភាពកាប់ទន្ទ្រានដីព្រៃលិចទឹកមានជាប់ពាក់ព័ន្ធសមត្ថកិច្ចអ្នកមានអំណាចនិងអាជ្ញាធរមួយចំនួនច្បាមយកព្រៃលិចទឹកអស់ជាច្រើនហិកតានៅមិនទាន់ឃើញអាជ្ញាធរចាប់ជនល្មើសបាននៅឡើយទេអ្នកមានលុយមានអំណាចគាត់គ្រាន់តែបកគល់ដីទៅវិញរួចខ្លួនខ្ញុំឃើញមានច្រើនខ្ញុំអ្នកខ្លះ2000ហិកតាខ្លះ9700ហិកតាឲ្យសុំប្រកាសបកគល់ដីនឹងអីវិញអញ្ចឹងបើសិនជាប្រព្រឹត្តបទឧក្រិដ្ឋបទល្មើសហើយគ្រាន់ឲ្យទៅវិញរួចខ្លួនយើងបាច់ចែងជាច្បាប់ទេណាហើយអញ្ចឹងយើងត្រូវតែអនុវត្តនូវច្បាប់ដែលយើងមានស្រាប់ហើយច្បាប់ហ្នឹងគេចែងមកគេអត់មានព្រោះមុខទេអត់មានថាអនុវត្តសម្រាប់តែប្រជាពលរដ្ឋសាមញ្ញវិទ្យុអស៊ីសេរីមិនទាន់អាចតាក់ទងសុំការបំភ្លឺជុំវិញរឿងនេះពីអភិបាលខេត្តបាត់ដំបងលោកសុកលូបាននៅឡើយទេនៅថ្ងៃទី1ធ្នូរីឯនៅខេត្តកំពង់ឆ្នាំងវិញសកម្មភាពកាប់ទន្ទ្រានដីព្រៃលិចទឹកអស់ជាច្រើនពាន់ហិកតាស្ថិតក្នុងស្រុកចំនួន3គឺស្រុកកំពង់លែងស្រុកជលគិរីនិងស្រុកកំពង់ឆ្នាំងមន្ត្រីសង្គមស៊ីវិលមើលឃើញថាសកម្មភាពកាប់ទន្ទ្រានដីព្រៃលិចទឹកទ្រង់ទ្រាយធំនេះអាចធ្វើទៅបានមានជាប់ពាក់ព័ន្ធអាជ្ញាធរនិងមន្ត្រីជំនាញមួយចំនួនមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគីទទូចដល់រដ្ឋាភិបាលឲ្យដកហូតដីព្រៃលិចទឹកដែលបាត់បង់ទាំងអស់មកជាសម្បត្តិរដ្ឋវិញនិងត្រូវអនុវត្តច្បាប់ចំពោះអ្នកពាក់ព័ន្ធឲ្យមានប្រសិទ្ធភាពលោកជំរងអាជ្ញាធរឲ្យអនុវត្តច្បាប់ករណីនេះឲ្យយូរអង្វែងគំរងចាំតែបទបញ្ជារបស់ថ្នាក់ដឹកនាំម្ដងម្កាលមន្ត្រីនៅខាងក្រោមនេះបានខុបខិតគ្នាដោយមិនព្រមអនុវត្តមន្ត្រីជំនាញនឹងដឹងឮហើយអត់ព្រមអនុវត្តខ្លួនអត់មានសមត្ថភាពឬលទ្ធភាពក្នុងការអនុវត្តក៏អត់ហ៊ានធ្វើរបាយការណ៍ឬធ្វើស្នើសុំទៅស្ថានលើដែរនៅពេលដែលនាយករដ្ឋមន្ត្រីឲ្យអនុវត្តបាននាំគ្នាអនុវត្តព្រោះនាយករដ្ឋមន្ត្រីមិនអនុវត្តនោះអ្នកនោះអត់បានបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងនាមជាមន្ត្រីនគរបាលយុតិធម៌ឬជុំវិញរឿងនេះដែរប្រធានគណៈកម្មាធិការផ្នែកស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជា CYN លោកហេងកំហុងយល់ថាព្រៃលិចទឹកជាកន្លែងអភិរក្សជីវៈចម្រុះនិងជាជំរកត្រីពងកូនយ៉ាងសំខាន់រដ្ឋាភិបាលគួរតែរកមធ្យោបាយការពារឲ្យច្បាស់លាស់និងមានប្រសិទ្ធភាពយូរអង្វែងលោកចង់ឃើញរដ្ឋាភិបាលអនុវត្តច្បាប់លើមន្ត្រីនិងអាជ្ញាធរណាដែលបណ្ដេតបណ្ដោយឲ្យមានសកម្មភាពកាប់បំផ្លាញដីព្រៃលិចទឹកក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្នុងនាមជាប្រទេសនីតិរដ្ឋក៏បីអនុវត្តច្បាប់ឲ្យបានតឹងរឹងចំពោះជនទាំងឡាយណាដែលគាត់ជាពិសេសបើសិនជាមានការប្រព្រឹត្តទុននីតិនិងអំណាចទៅធ្វើការរំលោភលើធនធានធម្មជាតិគួរតែមានការទទួលពិន័យទាំងទោសទណ្ឌផ្នែកប្រមទណ្ឌផងហើយនិងទោសទណ្ឌផ្នែករដ្ឋបាលនេះហើយនិងពិន័យរដ្ឋបាលចំពោះមុខកិច្ចការរបស់ខ្លួនបើធ្ងន់បើធ្ងន់ឆ្ងល់អាចក៏បីពិចារណាដកចេញដើម្បីកុំឲ្យមានការប៉ះពាល់ទៅដល់មន្ត្រីផ្សេងទៀតដែលគេខិតខំពេញមុខងារសាធារណៈបម្រើប្រយោជន៍នេះហើយរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវែងសខុនបានបង្ហោះសារលើ Facebook របស់លោកថាក្នុងខេត្តកំពង់ធំមានករណីកាប់ទន្ទ្រានដីព្រៃលិចទឹកខុសច្បាប់ជាង 3,500 ហិកតាគិតចាប់ពីឆ្នាំ2019ដល់ឆ្នាំ2021លោកថាមន្ត្រីជំនាញបានកសាងសំណុំរឿងបញ្ជូនទៅតុលាការ40ករណីប៉ុន្តែលោកមិនបានបញ្ជាក់លម្អិតថាដីព្រៃលិចទឹកទាំងនោះត្រូវដកហូតជាសម្បត្តិរដ្ឋវិញនិងចាប់ខ្លួនជនល្មើសបានប៉ុន្មានអ្នកនោះទេចំណែកឯនៅខេត្តបន្ទាយមានជ័យក៏មានសកម្មភាពកាប់ទន្ទ្រានដីព្រៃលិចទឹកអស់រាប់ពាន់ហិកតាស្ថិតក្នុងឃុំភ្នំលៀបនិងឃុំមួយចំនួនទៀតក្នុងស្រុកប្រណិតព្រះ
កាលពីខែមិថុនាកន្លងទៅពលរដ្ឋជិត 1,000 គ្រួសារបានប្តឹងមេដៃប្តឹងមេឃុំភ្នំលៀបលោកអែមណុយទៅរដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធថ្នាក់ជាតិករណីមេឃុំរូបនេះបានប្រព្រឹត្តអំពើល្មើសច្បាប់ជាច្រើនក្នុងនោះក៏មានសកម្មភាពលក់ដីព្រៃលិចទឹកនៅចំណុចរហាលសន្ទូងទំហំ120ហិកតាឲ្យក្រុមឈ្មួញដោយខុសច្បាប់មន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគាមើលឃើញថាពលរដ្ឋតែងតែធ្វើកិច្ចការជំនួសអាជ្ញាធរដើម្បីការពារសម្បត្តិជាតិខណៈដែលអាជ្ញាធរពាក់ព័ន្ធនៅខេត្តនេះមិនអើពើដោះស្រាយសកម្មភាពបំផ្លាញព្រៃលិចទឹកធំធេងទាំងនេះទេខ្ញុំបាទលេងម៉ាលី With you Accessory រាយការណ៍ពីរដ្ឋធានី Washington ចូលនៅនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់របស់វិទ្យុអសីស្រីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកអ្នកនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនាងចាំមានអ្នកស្ដាប់ឬអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកដានីងកញ្ញាចូលរួមដើម្បីជំរុញអសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតចាលោកដានីងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណជាលោកនាងកញ្ញាជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សនិងសិទ្ធិការងារចំនួន25ស្ថាប័នបង្ហាញការសោកស្ដាយចំពោះក្រុមហ៊ុនបនលបែងកាស៊ីណូ Naga World ដែលរំលាយថ្នាក់ដឹកនាំសហជីពនិងបញ្ឈប់បុគ្គលិកជាង 1,300 នាក់តាមគម្រោងការរបស់ខ្លួនក្នុងអំឡុងពេលមានវិបត្តិជំងឺ COVID-19ជាក្រុមអង្គការសង្គមស៊ីវិលចាត់ទុកទង្វើរបស់ក្រុមហ៊ុននេះថាជាការរំលោភសិទ្ធិការងារនិងសេរីភាពជាមូលដ្ឋានរបស់សហជីពយ៉ាងធ្ងន់ធ្ងរចាប់ពីរដ្ឋធានី Washington លោកជីវតារាយការណ៍ពីរឿងនេះដូចតទៅជុំវិញវិវាទការងាររវាងសហជីពជាមួយក្រុមហ៊ុនបនលបែងដ៏ធំមួយនៅចំកណ្ដាលទីក្រុងភ្នំពេញដែលអូសបន្លាយជាង7ខែមកនេះខាងក្រុមហ៊ុន Naga World បានឈានដល់ការរំលាយចោលក្រុមតំណាងសហជីពពេញសិទ្ធិ26នាក់ក្រោយពីក្រុមហ៊ុនបានបញ្ឈប់បុគ្គលិកជាង 1,300 នាក់ដែលភាគច្រើនជាសមាជិករបស់សហជីពដោយទូទាត់ប្រាក់សំណងឲ្យពួកគេមិនត្រឹមត្រូវតាមច្បាប់ស្ដីពីការងាររបស់ប្រទេសកម្ពុជាក្រុមអង្គការសង្គមស៊ីវិលរកឃើញថាការសម្រេចបញ្ឈប់ថ្នាក់ដឹកនាំសហជីពនេះភាគីក្រុមហ៊ុនគឺធ្វើដោយឯកតោភាគីដោយមិនមានលិខិតបញ្ជាក់ឯកភាពជាផ្លូវការណាមួយចេញពីមន្ទីរអធិការកិច្ចការងារនៃក្រសួងការងារឡើយអ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថាទង្វើរបស់ក្រុមហ៊ុន Naga World នេះឆ្លុះបញ្ចាំងឲ្យឃើញពីបំណងពិតប្រាកដរបស់ក្រុមហ៊ុនគឺចង់លុបបំបាត់សម្លេងសហជីពចេញពីកន្លែងធ្វើការដោយមិនខ្វល់ពីច្បាប់ជាតិឬច្បាប់អន្តរជាតិដែលចែងគាំពៀឋានៈដឹកនាំសហជីពក្នុងការអនុវត្តការងារដោយគ្មានកំហុសនោះទេលោកបន្តថាប្រសិនបើក្រសួងការងារមិនគិតគូរដោះស្រាយវិវាទនេះសមស្របទៅតាមច្បាប់នោះទេបញ្ហាការងារនៅក្នុងក្រុមហ៊ុន Naga World នឹងក្លាយជាគំរូអាក្រក់ដល់ថៅកែក្រុមហ៊ុនផ្សេងៗទៀតក្នុងប្រទេសកម្ពុជាយកគំរូតាមដែលធ្វើឲ្យគណៈកម្មការនយោជិករងអំពើអយុត្តិធម៌កាន់តែច្រើនឡើងដែលនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលលើឆាកអន្តរជាតិថែមទៀតមន្ត្រីផ្នែកច្បាប់រូបនេះស្នើសុំក្រសួងការងារពន្យារការដោះស្រាយបញ្ចប់វិវាទការងារនេះឲ្យបានឆាប់តាមតែអាចធ្វើទៅបានដោយឈរលើគោលការណ៍ច្បាប់និងយុត្តិធម៌អញ្ចឹងរដ្ឋមន្ត្រីត្រូវមានចំណាត់ការតាមដានពិនិត្យឡើងវិញហើយសាររឿងអំពីនីតិវិធីនិងការអនុវត្តរបស់អធិការកិច្ចនៃក្រសួងការងារនឹងឡើងវិញហើយរឿងទី2នៅក្នុងករណីដែលភាគីគាត់កើតទុកមិនសុខចិត្តអាហ្នឹងក្រសួងនឹងត្រូវដើរតួនាទីនៅក្នុងការធ្វើការសម្របសម្រួលដើម្បីឲ្យភាគីទាំងសងខាងនឹងគាត់ចូលតុចរចាទៅហើយគាត់ធ្វើសម្បទានគ្នាទៅណាគាត់អាចរកដំណោះស្រាយទៅដើម្បីឲ្យមាននៅការចរចាមួយដែលប្រកបដោយមានភាពស្មោះត្រង់ហើយអាហ្នឹងហើយដែលជាគោលការណ៍នៃការលើកកម្ពស់នៅតំណែងតំណងវិជ្ជាជីវៈនៅកន្លែងការងារចំណែកប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World កញ្ញាឈឹមស៊ីធរឲ្យដឹងថាអស់រយៈពេលជាង7ខែមកនេះខាងសហជីពបានប្រឹងប្រែងព្យាយាមរកដំណោះស្រាយជាមួយក្រុមហ៊ុនទាំងនៅក្រសួងការងារទាំងក្រុមប្រឹក្សាអាជ្ញាកណ្ដាល
ស្របទៅតាមនីតិវិធីអស់ហើយប៉ុន្តែសហជីពនៅតែមិនទទួលបានដំណោះស្រាយណាមួយឡើយកញ្ញាឈឹមស៊ីធរបន្តថាសហជីពបានជួលដំណឹងទៅភាគីក្រុមហ៊ុននិងក្រសួងពាក់ព័ន្ធទាំងអស់អំពីគម្រោងធ្វើបាតុកម្មរបស់ក្រុមបុគ្គលិកក្រុមហ៊ុន Nagaworld នៅពាក់កណ្ដាលខែធ្នូនេះហើយប្រធានសហជីពរូបនេះបន្តថាការសម្រេចយកការធ្វើកតកម្មថ្ងៃទី18ខែធ្នូនៅពេលខាងមុខនេះរបស់ក្រុមកម្មករនិយោជកគឺដើម្បីដាក់សម្ពាធឲ្យក្រុមហ៊ុនទទួលយកឋានៈដឹកនាំសហជីពចូលធ្វើការក្រុមហ៊ុនវិញដោយដែលច្បាប់បានចែងនិងទទួលយកបុគ្គលិកដែលនៅសេសសល់ជិត400នាក់ឲ្យចូលធ្វើការវិញដោយសារมันមានដំណោះស្រាយទើបឥឡូវកម្មកូនយុវជិកគាត់ចាប់ផ្ដើមយល់ឃើញថាគាត់ត្រូវចេញដោះស្រាយបញ្ហាដែលខ្លួនគាត់ហើយគាត់មិនអាចរងចាំអ្នកណាមកដោះស្រាយបញ្ហាឲ្យគាត់ទៀតទេអានឹងទី1ទី2យន្តការអន្តរជាតិក៏យើងប្រើដែរគឺយើងបានរៀបចំពាក្យបណ្ដឹងដាក់ទៅអង្គការពលកម្មអន្តរជាតិហៅកថាអេឡូដែរអំពីការរំលោភធ្ងន់ធ្ងរទៅលើសេរីភាពសហជីពជាពិសេសអនុសញ្ញាស្នូលលេខ87និង98ដែលកម្ពុជាបានផ្ដល់សញ្ញាប័ត្រយើងនឹងរងចាំមើលបន្តទៀតថាតើកម្ពុជាយើងនឹងដោះស្រាយបញ្ហានឹងយ៉ាងដូចម្ដេចជាមួយនឹងអន្តរជាតិហើយ Nagaworld នឹងដោះស្រាយបញ្ហានឹងយ៉ាងម៉េចទៀតនៅពេលដែលបុគ្គលិកចេញធ្វើកតកម្មអាស៊ីសេរីមិនអាចសុំការឆ្លើយតបរឿងនេះពីប្រធានប្រតិបត្តិបុគ្គលិករបស់ក្រុមហ៊ុន Nagaworld លោកម៉ៃថ្ងៃនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរបានទេនៅថ្ងៃទី1ធ្នូដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលកន្លងទៅក្រុមហ៊ុន Casino Nagaworld ដែលធ្លាប់ជាប់ឈ្មោះមិនល្អក្នុងបញ្ជីក្រុមហ៊ុនរំលោភសិទ្ធិការងារអះអាងថាខ្លួនមានបញ្ហាលំបាកផ្នែកហិរញ្ញវត្ថុទើបឈានដល់ការបញ្ឈប់បុគ្គលិកជាង 1,300 នាក់ឬជិត 20% នៃបុគ្គលិកក្រុមហ៊ុនបែបនេះផ្ទុយពីការអះអាងនេះខាងសហជីពឲ្យដឹងថាក្រុមហ៊ុន Nagaworld នៅតែអាចរកបានប្រាក់ចំណូលជាង900លានដុល្លារហើយចំណេញបានជាង100លានដុល្លារក្នុងឆ្នាំ2020កន្លងទៅនិងកំពុងចំណាយលុយសាងសង់អគារ Nagaworld 3ថែមទៀតនៅខណៈដែលប្រទេសកម្ពុជាជួបវិបត្តិនៃជំងឺ COVID-19 សហជីពថាការអះអាងរបស់ក្រុមហ៊ុនបែបនោះគឺជារឿងមិនសមហេតុផលនឹងមិនអាចទទួលយកបានក្រុមសហជីពយល់ថាការបញ្ឈប់បុគ្គលិកជាសមាជិកសហជីពនិងមេដឹកនាំសហជីពដែរនោះគឺជាការរើសអើងនិងមិនចង់ឲ្យមានវត្តមានសហជីពនៅក្នុងក្រុមហ៊ុនតទៅទៀតព្រោះធ្វើឲ្យបុគ្គលិកទទួលបានផលប្រយោជន៍ការងារច្រើនពីក្រុមហ៊ុនគិតមកដល់ពេលនេះសហជីពឲ្យដឹងថានៅសល់បុគ្គលិកជិត400នាក់ក្នុងចំណោម 1,300 នាក់មិនព្រមទទួលយកសំណងពីក្រុមហ៊ុនឡើយដោយសារតែការទូទាត់សំណងនោះមិនត្រឹមត្រូវតាមច្បាប់ស្ដីពីការងារក្រុមអង្គការសង្គមស៊ីវិលស្នើដល់ប្រធានក្រុមហ៊ុន Nagaworld គួរធ្វើការចរចាជាមួយតំណាងសហជីពដើម្បីស្វែងរកដំណោះស្រាយសមរម្យមួយដែលអាចទទួលយកបានទាំងពីរភាគីប្រកបដោយស្មោះត្រង់និងបញ្ឈប់រាល់ការរើសអើងនិងការធ្វើទុកបុកម្នេញទៅលើសហជីពខ្ញុំជីវិតាអាស៊ីសេរីលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងអ្នកស្លាប់ដោយសារជំងឺ COVID-19 វិញបានកើនឡើងដល់2,944នាក់ក្រោយពីមានអ្នកជំងឺចំនួន4នាក់ទៀតបានស្លាប់ហើយក្នុងនោះមាន2នាក់មិនបានចាក់វ៉ាក់សាំងចាក់កត់ត្រឹមប្រកថ្ងៃទី1ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 116,000 នាក់ជាដល់ឡៃក្រសួងអប់រំនៅថ្ងៃទី1ខែធ្នូអនុញ្ញាតឲ្យបើកដំណើរការឡើងវិញនៅសាលាមត្តេយ្យសិក្សានិងសេវាថែទាំកុមារសម្រាប់កុមារអាយុចាប់ពី5ឆ្នាំឡើងទៅទាំងរដ្ឋនិងឯកជនចាក់ក្រសួងអប់រំបញ្ជាក់ថាគ្រឹះស្ថានបឋមសិក្សាមធ្យមសិក្សានិងឧត្តមសិក្សាភាគច្រើនបានបើកដំណើរការឡើងវិញដោយរលូននិងពុំមានហេតុការណ៍អ្វីកើតឡើងគួរឲ្យកត់សម្គាល់នោះឡើយចารย์លោកអ្នកស្ដាប់ជាទីមេត្រីក្រុមហ៊ុនអាកាសចរចំនួន6ស្នើសុំបើកការហោះហើរឡើងវិញនៅក្នុងខែធ្នូខណៈដែលក្រុមហ៊ុនអាកាសចរ២ផ្សេងទៀតស្នើសុំបន្ថែមជើងហោះហើរចารย์រដ្ឋលេខាធិការនៃអាកាសចរស៊ីវិលលោកម៉ៅហាវណ្ណាល់ប្រាប់កាសែតភ្នំពេញប៉ុស្តិ៍កាលពីថ្ងៃទី30ខែវិច្ឆិកាថានៅក្នុងខែធ្នូនេះមានជើងហោះហើរនៅក្នុងស្រុកនិងអន្តរជាតិថ្មីប្រចាំសប្តាហ៍ចំនួន43ហើយដែលកើនឡើង 16% បើធៀបនឹងខែតុលាទោះយ៉ាងណាលោកបញ្ជាក់ថាចំនួនជើងហោះហើរអាចប្រែប្រួលគឺអាស្រ័យទៅលើស្ថានភាពនៃជំងឺ COVID-19
លោកម៉ៅហាវ៉ាណាល់បន្តថាកសិករស៊ីវិលផ្ដោតសំខាន់អ្នកដំណើរពីបណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍ឬក៏តំបន់អាស៊ានជារួមជាប្រភពដដែលបន្តថាក្នុងចំណោមក្រុមហ៊ុនអាកាសចរទាំង6នោះក្រុមហ៊ុន3មានទីស្នាក់ការនៅទីក្រុងបាងកករួមមានក្រុមហ៊ុនថៃ Smile Airway បាងកក Airway និងក្រុមហ៊ុនថៃ Air Asia ក្រុមហ៊ុនទាំងនេះមានកម្រងហោះហើរចន្លោះពី3ជើងដល់7ជើងក្នុងមួយសប្តាហ៍ចំណែកឯក្រុមហ៊ុនអាកាសចរ Philippine Airlines និង Cathay Pacific Airway នឹងអាចមានជើងហោះហើរម្ដងក្នុងមួយសប្តាហ៍ដោយឡែក Malaysia Airlines នឹងចាប់ផ្ដើមជើងហោះហើរ4ដងក្នុងមួយសប្តាហ៍ចាននៅទន្ទឹមនេះដែរក្រុមហ៊ុន Singapore Airlines ស្នើសុំបង្កើនជើងហោះហើរពីភ្នំពេញទៅសិង្ហបុរីចំនួន14ជើងក្នុងមួយសប្តាហ៍និងចាប់ផ្ដើមជើងហោះហើរឡើងវិញពីសៀមរាបទៅសិង្ហបុរី7ដងក្នុងមួយសប្តាហ៍បន្ថែមពីនេះអាកាសចរស៊ីវិលនឹងចាប់ផ្ដើមជើងហោះហើរជាធម្មតាឡើងវិញពីប្រទេសចិនជប៉ុននិងប្រទេសអារ៉ាប់រួមជាដើមទោះជាយ៉ាងនេះក្តីកាលពីថ្ងៃទី29ខែវិច្ឆិកាក្រសួងសុខាភិបាលប្រកាសហាម5អ្នកដំណើរមានប្រភពមកពីប្រទេសចំនួន10នៅអាហ្វ្រិកខាងត្បូងមិនឲ្យចូលកម្ពុជាក្រោយពីមានការផ្ទុះជំងឺ COVID-19 បំផ្លែងថ្មីអូមីក្រុងនៅប្រទេសទាំងនោះចាប់តាំងពីរដ្ឋាភិបាលកម្ពុជាដកបំរាមការធ្វើចតាលិស័កចំពោះអ្នកដំណើរទូទៅដែលបានចាក់វ៉ាក់សាំងគ្រប់ដូសមកចន្លោះពីថ្ងៃទី1ដល់ថ្ងៃទី26ខែវិច្ឆិកាជនបរទេសចំនួនជាង 12,000 នាក់ក្នុងនោះ 4,400 នាក់គឺជាអ្នកទេសចរចូលមកប្រទេសកម្ពុជាហើយដែលភាគច្រើនគឺជាជនជាតិវៀតណាមឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងជនជាតិថៃស្ថិតិក្រសួងទេសចរបានដឹងថាក្នុងឆ្នាំ2020កម្ពុជាទទួលបានទេសចរអន្តរជាតិជាង1,300,000នាក់គឺធ្លាក់ចុះ 80% បើប្រៀបធៀបនឹងឆ្នាំ2019ដែលមានភ្ញៀវបរទេសសរុបជាង 6,600,000 នាក់ចាប់ពីខែមករាដល់ខែកញ្ញាឆ្នាំ2021នេះភ្ញៀវទេសចរបរទេសជាង 130,000 នាក់មកកម្ពុជាហើយដែលចំនួននេះគឺបានថយចុះ 70% បើធៀបអំឡុងពេលដូចគ្នាកាលពីឆ្នាំ2020លោកអ្នកស្ដាប់ជាទីមេត្រីសៀវភៅមុខម្ហូបខ្មែរឈ្មោះថារសជាតិអង្គរឬ The Taste of Angkor ទទួលបានពានរង្វាន់ល្អផ្ដាច់គេក្នុងចំណោមសៀវភៅនៅមុខម្ហូបអាស៊ីប្រមាណជា 4,000 ក្បាលសៀវភៅនេះត្រូវបានជ្រើសរើសជាសៀវភៅមុខម្ហូបអាស៊ីដ៏ល្អផ្ដាច់ជាងគេកាលពីរសៀលថ្ងៃទី30ខែវិច្ឆិកានៅទីក្រុងប៉ារីសប្រទេសបារាំងនៅក្នុងកម្មវិធីតាំងពិព័រណ៍ Gourmand World Cookbook Award ឆ្នាំ2021ដែលធ្វើឡើងចាប់ពីថ្ងៃទី29ខែវិច្ឆិកាដល់ថ្ងៃទី6ខែធ្នូកម្មវិធីនេះមានការចូលរួមពីប្រទេសចំនួន198ដែលមានសៀវភៅសរុបចំនួន 4,000 ក្បាលសៀវភៅមុខម្ហូបរសជាតិអង្គរនេះត្រូវបានគេចាត់ទុកថាជាកេរដំណែលស្នាដៃម្ហូបរបស់ដូនតាខ្មែរចាប់ពីរង្វាន់នេះត្រូវបានគេទទួលស្គាល់ថាជាពានរង្វាន់អូស្ការសម្រាប់វិស័យម្ហូបអាហារក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី1ខែធ្នូឲ្យដឹងថាកម្មវិធី Gourmand World Cookbook បានបង្កើតឡើងក្នុងឆ្នាំ1995ដោយលោកអេដវ៉ាតគួងត្រូក្នុងគោលបំណងដើម្បីលើកស្ទួយនិងផ្សព្វផ្សាយវប្បធម៌ម្ហូបអាហារនៅទូទាំងសកលលោកក្រសួងការបរទេសគឺជាអ្នកសម្របសម្រួលចងក្រងសៀវភៅកេរដំណែលស្នាដៃម្ហូបខ្មែរនេះឡើងហើយបានប្រកាសឲ្យដាក់ប្រើប្រាស់កាលពីថ្ងៃទី18ខែមករាសៀវភៅនេះបានជ្រើសរើសសម្រាប់តម្រង់យកម្ហូបនិងបង្អែមខ្មែរចំនួន38មុខដែលមានការណែនាំពីវិធីចម្អិនងាយៗនិងបានបង្ហាញពីគន្លឹះនៃការជំនួសគ្រឿងផ្សំរបស់ខ្មែរមួយចំនួនដែលងាយស្រួលរកនៅបរទេសព្រមទាំងបានរំលេចនិងផ្សព្វផ្សាយពីផលិតផលកម្ពុជាដូចជាម្រេចកំពតអង្ករផ្កាម្លិះនិងស្ករត្នោតជាដើមទន្ទឹមនេះដែរសៀវភៅមុខម្ហូបគេដំណើរស្នាដៃម្ហូបខ្មែររួមជាមួយនឹងផលិតផលនិងម្ហូបខ្មែរជាច្រើនមុខផ្សេងទៀតក៏ត្រូវបានដាក់បង្ហាញនិងដាក់តាំងជាគំរូជូនដល់អ្នកទេសនាដើម្បីភ្លក់រសជាតិនៅតាមបណ្ដាប្រទេសនានាទូទាំងពិភពលោកដោយស្ថានតំណាងកម្ពុជានៅបរទេសក្នុងនោះរួមមានប្រទេសចិនម៉ាឡេស៊ីស៊ុយអែតនិងប្រទេសកូរ៉េជាដើមបទសម្ភាស
ាលោកនាងជាទីមេត្រីសហគមន៍ខ្មែរនៅក្រៅប្រទេសនាំគ្នាបង្កើតគណៈកម្មការស៊ើបអង្កេតអក្រតកម្មនឹងការរំលោភបំពានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាមេធាវីអន្តរជាតិដែលបានចូលរួមក្នុងគណៈកម្មការនេះបញ្ញាថានឹងប្រមូលភស្តុតាងជាក់ស្ដែងដើម្បីនាំមេដឹកនាំកម្ពុជាឲ្យទទួលទោសចំពោះការប្រព្រឹត្តបំពានទាំងនេះតើគណៈកម្មការនេះមានមធ្យោបាយអ្វីខ្លះដើម្បីសម្រេចបានទិសដៅទាំងនេះជាសូមលោកអ្នកនាងកញ្ញាស្ដាប់បទសម្ភាសន៍របស់លោកមុងណារ៉េតនិងលោកមេធាវីជនជាតិអាមេរិកលោកម៉ូថុនស្លាជាមួយរឿងនេះដូចតទៅបាទជំរាបសួរលោកម៉ូថុនស្លាហេតុអីបានជាលោកសម្រេចចិត្តចូលរួមជាមួយនឹងសហគមន៍ខ្មែរបង្កើតគណៈកម្មការនេះឡើង One thing is the strong involvement of the Khmer community. That's been a missing element. សហគមន៍ខ្មែររួមគ្នាជាកម្លាំងរឹងមាំមួយដើម្បីកែនធនធានដោយប្រើប្រាស់លទ្ធផលស្រាវជ្រាវនិងស៊ើបអង្កេតរបស់គណៈកម្មការស៊ើបអង្កេតស្វែងរកការពិតនិងសកម្មភាពរបស់គណៈកម្មការនេះដើម្បីបញ្ចុះបញ្ចូលស្ថាប័នធ្វើសេចក្តីសម្រេចធំៗដូចជាអង្គការសហប្រជាជាតិនេះជាសញ្ញាណមួយដែលបញ្ជាក់អំពីលទ្ធផលនៃជោគជ័យនៃការងារនេះអក្រកម្មធំៗនៅកម្ពុជាកើតយូរឆ្នាំហើយហេតុអីបានទើបរួមគ្នាបង្កើតគណៈកម្មការនេះនៅពេលនេះWe are seeing some changes in the way the international community has been dealing with Cambodia. យើងឃើញសហគមន៍អន្តរជាតិយកចិត្តទុកដាក់រឿងកម្ពុជានិងប្រទេសប្រជាផ្សេងទៀតនៅក្នុងតំបន់ផ្លែជើងពីមុនបញ្ហាសិទ្ធិមនុស្សគឺជារឿងចម្បងមួយដោយនៅអង្គការសហប្រជាជាតិក្រមប្រឹក្សាសន្តិសុខចាប់ផ្ដើមដាក់ចេញនៅវិធានការក្តៅលើមេដឹកនាំប្រជាប្រទេសភូមាដូចគ្នានេះយើងអាចនិយាយបានថាស្ថាប័នអង្គការសហប្រជាជាតិមិនពេញចិត្តនឹងការបោះឆ្នោតនៅកម្ពុជាព្រោះរដ្ឋាភិបាលបានរំលាយគណបកប្រឆាំងនឹងការរំលោភសិទ្ធិមនុស្សផ្សេងទៀតតើគណៈកម្មការនេះអាចជួយអ្វីបានខ្លះទៅដល់សហគមន៍អន្តរជាតិនោះ The international community needs to mobilize not just the results of this commission. បាទសហគមន៍អន្តរជាតិត្រូវការភស្តុតាងដែលប្រមូលបានដោយសហគមន៍ខ្មែរតាមរយៈការសម្របសម្រួលរបស់គណៈកម្មការនេះដើម្បីធ្វើជាមូលដ្ឋាននៃអង្គហេតុក្នុងការលាតត្រដាងការពិតអំពីអំពើឧក្រិដ្ឋនិងការរំលោភបំពានដែលរដ្ឋាភិបាលលោកហ៊ុនសែនបានប្រព្រឹត្ត On what the Hun Sen government has been doing.សូមលោកឲ្យជាឧទាហរណ៍នៃភស្តុតាងដែលបានប្រមូលនឹងបន្តិចមើលប្រមូលដោយរបៀបណាដែរបាទ Hearing opening hearing and that was the two cases of Kemley and Chae យើងប្រមូលបានតាមរយៈសវនាការសាធារណៈករណីចាប់ផ្ដើមដំបូងយើងប្រមូលសក្ខីកម្មលោកកែមលីលោកជាវិជានិងលោកឈុតវិធីផងដែរក្នុងសវនាការនេះគ្រួសារជនរងគ្រោះលាតត្រដាងព័ត៌មានសំខាន់សំខាន់ដែលមិនដាល់លាតត្រដាងពីមុនយើងពិនិត្យភស្តុតាងដែលមាននៅក្នុងភាពយន្តឯកសារនិងវីដេអូពីកាមេរ៉ាសវត្ថិភាពគណៈកម្មការរកឃើញថារដ្ឋាភិបាលកម្ពុជាគឺរបបលោកហ៊ុនសែនលូកដៃយ៉ាងជ្រៅក្នុងអំពើឃាតកម្មទាំងនេះកាលពីមុនគ្រួសារជនរងគ្រោះស្នើឲ្យរដ្ឋាភិបាលកម្ពុជាស៊ើបអង្កេតករណីនេះប៉ុន្តែរដ្ឋាភិបាលមិនដែលស៊ើបអង្កេតនោះទេប៉ុន្តែតាមរយៈឯកសារភស្តុតាងដែលប្រមូលបានថ្មីៗនេះគណៈកម្មការរកឃើញភស្តុតាងសំខាន់និងគួរឲ្យជឿជាក់បានដែលបញ្ជាក់ថារដ្ឋាភិបាលលោកហ៊ុនសែននៅពីក្រោយការសម្លាប់ទាំងនេះភស្តុតាងទាំងនេះនឹងប្រមូលបានបន្ថែមច្រើនទៀតនៅក្នុងដំណើរការស្រាវជ្រាវនិងស៊ើបអង្កេតរបស់គណៈកម្មការនេះហេតុអីបានគណៈកម្មការនេះបើកកាយករណីលោកបណ្ឌិតកែមលីលោកជាវិជានិងលោកឈុតវិធីដែលរដ្ឋាភិបាលកម្ពុជានោះទំនងជាបាត់ទៅហើយ This demands a complete fair investigation ករណីឃាតកម្មទាំងនេះមិនដាល់ត្រូវបានអាជ្ញាធរកម្ពុជាស៊ើបអង្កេតត្រឹមត្រូវនោះទេគ្រួសារសូមឲ្យស៊ើបអង្កេតដោយឯករាជ្យប៉ុន្តែរដ្ឋាភិបាលមិនធ្វើតាមសហគមន៍អន្តរជាតិក៏ប្រព្រឹត្តកំហុសដែរដែលបណ្ដោយឲ្យរដ្ឋាភិបាលលហ៊ុនសែនស៊ើបអង្កេតរឿងនេះខ្លួនឯងតាមពិតភាគីដែលអាចរកការពិតរឿងនេះបានគឺតាល់តែអ្នកនៅក្រៅរដ្ឋាភិបាលប្រមូលបានផុសតាងទាំងអស់នេះហើយតើគណៈកម្មការនេះត្រូវធ្វើយ៉ាងដូចម្ដេចក្រោយពីប្រមូលផុសតាងហើយ
យើងនឹងចងក្រងវាដើម្បីបោះពុំផ្សាយនិងចែកតាមមធ្យោបាយដែលមានប្រយោជន៍នៅក្នុងរឿងនេះគណៈកម្មការនេះផ្ដោតលើការតស៊ូឲ្យគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែរតើហេតុអីទៅ What is so impressive and so important about the Paris Peace Accords? អ្វីដែលគួរឲ្យចាប់អារម្មណ៍និងសំខាន់ពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺកិច្ចព្រមព្រៀងនេះនៅតែមានជីវិតរហូតដល់បច្ចុប្បន្នកិច្ចព្រមព្រៀងនេះមានចែងច្បាស់អំពីលក្ខខណ្ឌតម្រូវគ្រប់ជ្រុងជ្រោយដើម្បីឲ្យកម្ពុជាគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពេលយើងនិយាយពីកិច្ចព្រមព្រៀងនេះយើងមិនអោយងាកត្រឡប់ទៅឆ្នាំ1991វិញនោះទេហើយយើងក៏មិនទៀមទាឲ្យកោះប្រជុំឡើងវិញអ្វីនោះដែរព្រោះវាអត់ទៅរួចទេពេលវេលាបានដើរទៅមុខឆ្ងាយហើយប៉ុន្តែខ្លឹមសារគោលការណ៍និងស្មារតីនៃកិច្ចព្រមព្រៀងនេះមានកំណត់ច្បាស់អំពីកាតព្វកិច្ចដែលកម្ពុជាត្រូវអនុវត្តតាមដើម្បីឲ្យមានការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពលគឺការប្រកាន់ខ្ជាប់នៅបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិចំណុចទាំងនេះហើយដែលបញ្ជាក់ថាកិច្ចព្រមព្រៀងនេះនៅតែមានសុពលភាពតើបន្តទៅមុខទៀតនឹងគណៈកម្មការនេះនឹងធ្វើអីទៀតThere will be a lot more hearings និងមានសវនាការច្រើនបន្ថែមទៀតដែលមិនត្រឹមតែជន់រងគ្រោះនៅអំពើហឹង្សានោះទេគឺយើងនឹងស្ដាប់សក្ខីកម្មរបស់សាក្សីជំនាញជាច្រើនអំពីករណីនេះយើងជឿជាក់យ៉ាងមុតមាំថាភស្តុតាងដែលប្រមូលបានបន្ថែមទាំងនោះនឹងក្លាយជាមូលដ្ឋានអង្គហេតុសំខាន់ដើម្បីទាក់ទាញការចាប់អារម្មណ៍របស់សហគមន៍អន្តរជាតិក្នុងការពន្យល់ការដាក់លោកហ៊ុនសែននិងមន្ត្រីរបបនេះឲ្យទទួលខុសត្រូវចំពោះការប្រព្រឹត្តរបស់ខ្លួនបាទសូមអរគុណលោកម៉ាតុនស្ក្លាបាទខ្ញុំរីករាយដែលបានផ្ដល់បទសម្ភាសន៍នេះបាទចាលោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍រវាងអ្នកយកវត្តមានរបស់វិជ្ជាអស៊ីស្រីលោកមុងណារ៉េតនិងលោកមេធាវីជនជាតិអាមេរិកគឺលោកម៉ាតុនស្ក្លាជំនាញដំណើរការចូលរួមស៊ើបអង្កេតអក្រតកម្មនៅអំពើហឹង្សាដែលកើតឡើងក្រោមការដឹកនាំរបស់លោកហ៊ុនសែនជាជាបន្តទៅទៀតនេះនាងខ្ញុំអៃសុធានីសូមជូនព័ត៌មានបញ្ចប។លោកនាយកទីមេត្រីសកម្មជនគណៈបក្សប្រជាជាតិដែលកំពុងរស់នៅប្រទេសថៃហើយនិងមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សព្រួយបារម្ភពីសវត្ថិភាពរបស់ប្រសង់ដែលជាសកម្មជនសង្គមបូបេតត្រូវបានអាជ្ញាធរថៃចាប់ផ្សឹកប្រកាយពួកគេថាប្រអងអាចនឹងប្រឈមបញ្ជូនទៅកម្ពុជាវិញដើម្បីដាក់ទណ្ឌកម្មតាមសំណើរបស់អាជ្ញាធរកម្ពុជាបើទោះបីជាប្រអងទទួលបានសិទ្ធិជាជនភៀសខ្លួនពីអង្គការសហប្រជាជាតិយ៉ាងណាក្តីចាក់ក្តីបារម្ភនេះធ្វើឡើងនៅបន្ទាប់ពីអាជ្ញាធរថៃចុះចាប់ប្រកាយប្រអងនៅវត្តមួយក្នុងប្រទេសថៃកាលពីប្រលប់ថ្ងៃទី1ខែធ្នូម្សិលមិញតាក់ទងនឹងមេដឹកនាំគណៈបកសង្គ្រោះជាតិវិញលោកកឹមសុខាបញ្ជាក់បន្ថែមថាការប្រកាសថាលោកមិនជាប់ពាក់ព័ន្ធនឹងលោកសំរងស៊ីគឺជាឆន្ទៈរបស់លោកធ្វើឡើងដោយគ្មានអ្នកណាបង្ខំនោះឡើយការបញ្ជាក់បែបនេះរបស់លោកកឹមសុខាទំនងជាការឆ្លើយតបទៅនឹងដៃគូរបស់លោកគឺលោកសំរងស៊ីដែលបានអះអាងថាសាររបស់លោកកឹមសុខាគឺធ្វើឡើងដោយការបង្ខិតបង្ខំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាក់ជំវិញរឿងនេះគណៈបកកណ្ដាលអំណាចថាចំនួនរបស់មេដឹកនាំបកប្រឆាំងកំពុងផ្ដល់ផលចំណេញដល់គណៈបកកណ្ដាលអំណាច